្រសិនមកនៅពេលនេះជីវិតរបស់អ្នកជួបប្រទះតែបញ្ហាដដែលដដែលឬក៏បញ្ហាមួយហើយមួយទៀតមិនចេះចប់មិនចេះហើយវីដេអូមួយនេះគឺសម្រាប់អ្នកខ្ញុំនឹងនិយាយរឿងព្រេងនិទានមួយឲ្យអ្នកបានស្ដាប់បន្ទាប់ពីអ្នកបានស្ដាប់ចប់អ្នកនឹងបានដឹងថាតើហេតុអ្វីបានជាបែបនេះកាលពីយូរលង់ណាស់មកហើយមានស្ដេចមួយអង្គដែលនៅក្នុងវាំងរបស់គាត់គឺពោពេញទៅដោយសត្វកណ្ដុរដើម្បីដោះស្រាយបញ្ហានេះគាត់បានសួរទៅទីប្រឹក្សារបស់គាត់ថាតើគាត់ត្រូវធ្វើបែបណាដើម្បីកម្ចាត់កណ្ដុរទាំងអស់នេះឲ្យអស់ពីក្នុងវាំងរបស់គាត់ទីប្រឹក្សារបស់គាត់បានប្រាប់គាត់ថាសូមព្រះអង្គចិញ្ចឹមឆ្មាចិញ្ចឹមឆ្មាដើម្បីចាប់កណ្ដុរស្ដេចក៏ធ្វើតាមមួយរយៈក្រោយមកកណ្ដុរពិតជាបាត់អស់ពីក្នុងវាំងរបស់គាត់មែនគាត់សប្បាយចិត្តណាស់ប៉ុន្តែនៅពេលនេះបញ្ហាថ្មីមួយទៀតបានកើតឡើងនោះគឺឆ្មាវាកើតកូនកើតចៅច្រើនជាងកណ្ដុរទៅទៀតគាត់បានសួរទៅទីប្រឹក្សារបស់គាត់ដើម្បីរកដំណោះស្រាយទីប្រឹក្សារបស់គាត់បានប្រាប់គាត់ថាសូមព្រះអង្គចិញ្ចឹមឆ្មាចិញ្ចឹមឆ្កែដើម្បីដេញឆ្មាស្ដេចក៏ធ្វើតាមមួយរយៈក្រោយមកឆ្មាពិតជាបានបាត់អស់ពីក្នុងវាំងរបស់គាត់ពិតមែនគាត់សប្បាយចិត្តណាស់ប៉ុន្តែពេលនេះបញ្ហាថ្មីមួយទៀតហើយបានកើតឡើងនោះគឺឆ្កែវាកើតកូនកើតចៅច្រើនជាងឆ្មាទៅទៀតគាត់សួរទៅទីប្រឹក្សារបស់គាត់ទីប្រឹក្សារបស់គាត់បានប្រាប់គាត់ថាសូមព្រះអង្គចេញពីវាំងមួយរយៈសិនមកហើយព្រះអង្គប្រឡែងសត្វតោឲ្យចូលទៅក្នុងវាំងដើម្បីដេញឆ្កែស្ដេចក៏ធ្វើតាមមួយរយៈក្រោយមកឆ្កែពិតជាបានបាត់អស់ពីក្នុងវាំងរបស់គាត់គាត់សប្បាយចិត្តណាស់ប៉ុន្តែនៅពេលនេះបញ្ហាថ្មីមួយទៀតហើយបានកើតឡើងនោះគឺគាត់មិនអាចចូលទៅក្នុងវាំងហើយរស់នៅជាមួយនឹងសត្វតោបាននោះទេអាប្រឡែងចូលស្រួលអាចចាប់ចេញមកវិញវាមិនស្រួលគាត់សួរទៅទីប្រឹក្សារបស់គាត់ទីប្រឹក្សារបស់គាត់បានប្រាប់គាត់ថាសូមព្រះអង្គប្រឡែងដំរីឲ្យចូលទៅក្នុងវាំងដើម្បីដេញតោស្ដេចក៏ធ្វើតាមមួយរយៈក្រោយមកតោក៏បានបាត់អស់ពីក្នុងវាំងប៉ុន្តែនៅពេលនេះបញ្ហានៅតែបន្តមាននោះគឺស្ដេចមិនអាចចូលទៅក្នុងវាំងហើយទៅរស់នៅជាមួយដំរីបាននោះទេគាត់មិនអាចរស់នៅជាមួយតោបានហើយគាត់ក៏មិនអាចទៅរស់នៅជាមួយដំរីបានដែរគាត់សួរទៅទីប្រឹក្សារបស់គាត់ដើម្បីបានដំណោះស្រាយទីប្រឹក្សារបស់គាត់បានប្រាប់គាត់ថានៅពេលនេះសូមព្រះអង្គប្រឡែងកណ្ដោឲ្យចូលទៅក្នុងវាំងដើម្បីដេញដំរីព្រោះដំរីខ្លាចកណ្ដោហើយចុងបញ្ចប់ស្ដេចគាត់រស់នៅក្នុងវាំងជាមួយនឹងកណ្ដោដដែលនៅក្នុងជីវិតក៏ដូចជានៅក្នុងរឿងព្រេងនិទានមួយនេះដែរនៅពេលដែលយើងជួបប្រទះនូវបញ្ហាណាមួយយើងតែងតែធ្វើដូចជាទីប្រឹក្សានៅក្នុងរឿងនេះអញ្ចឹងពោគឺមិនបានស្វែងរកប្រភពនៃបញ្ហាស្វែងរកប្រភពថាតើហេតុអ្វីនៅក្នុងវាំងវាពោពេញដោយកណ្ដុរបែបនេះទេគាត់ចាប់ផ្ដើមឡើងផ្ដល់យោបល់ឲ្យស្ដេចដោយយកឆ្មាឲ្យដេញកណ្ដុរតែម្ដងនៅពេលដែលយើងជួបប្រទះនូវបញ្ហាណាមួយជំនួសឲ្យការស្វែងរកឫសគល់នៃបញ្ហាដើម្បីដោះស្រាយបញ្ហាឲ្យបានត្រឹមត្រូវបំផុតឲ្យបានល្អបំផុតយើងព្យាយាមស្វែងរកដំណោះស្រាយដែលលឿនបំផុតដែលងាយស្រួលបំផុតដែលនេះនឹងធ្វើឲ្យបញ្ហារបស់យើងវិលទៅវិលមកដដែលជាដដែលមិនចេះចប់មិនចេះហើយឧទាហរណ៍ជាក់ស្ដែងនៅពេលដែលមនុស្សម្នាក់ជំពាក់បំណុលមានបញ្ហាបំណុលជំនួសឲ្យការស្វែងរកថាតើហេតុអ្វីជីវិតរបស់គាត់ធ្លាក់ដល់ដំណាក់កាលនេះស្វែងរកប្រភពនៃបញ្ហាថាតើហេតុអ្វីជីវិតរបស់គាត់ឈានដល់ដំណាក់កាលនេះថាតើគាត់មកពីគាត់ចៃវិខ្ជាខ្ជាថាតើមកពីសមត្ថភាពរកលុយរបស់គាត់មានបញ្ហាឬក៏ថាតើគាត់បានធ្វើអ្វីមួយខុសនៅក្នុងការរកស៊ីរបស់គាត់គាត់មិនបានស្វែងរកប្រភពនៃបញ្ហាទាំងអស់នេះនោះទេអ្វីដែលគាត់ចង់បានបំផុតនោះគឺលុយ1លានដុល្លារដើម្បីដោះស្រាយបញ្ហារបស់គាត់ឲ្យបានចប់ចប់ឲ្យបានឆាប់ចប់សូមដល់គេឲ្យហើយហើយឲ្យអស់អស់ខ្ញុំអាចនិយាយបានថាប្រសិនបើនៅសុខសុខស្រាប់តែមាននរណាម្នាក់យកលុយ1លានដុល្លារមកឲ្យគាត់ដើម្បីសងបំណុលគេឲ្យអស់អស់ឲ្យចប់ចប់ឲ្យហើយហើយមិនយូរទេបន្ទាប់ពីគាត់ចាយលុយនោះអស់គាត់នឹងជំពាក់បំណុលគេច្រើនជាង1លានដុល្លារនេះទៅទៀតហើយអ្វី
ព្រោះបញ្ហាវាមិនស្ថិតនៅលើបំណុលទេបញ្ហាវាស្ថិតនៅលើសមត្ថភាពដោះស្រាយបញ្ហារបស់គាត់ដូច្នេះយើងត្រូវចេះគិតគូរឲ្យបានម៉ត់ចត់ឲ្យបានស៊ីជម្រៅមុនពេលដែលយើងដោះស្រាយបញ្ហាណាមួយដើម្បីឲ្យបញ្ហានោះវាបានដំណោះស្រាយវាបានដោះស្រាយដោយជោគជ័យឲ្យបានចប់ចុងចប់ដើមកុំឲ្យវាបន្តមានម្ដងហើយម្ដងទៀតដូចជាអ្នកប្រាជ្ញកំពូលអ្នកប្រាជ្ញ Robert Einstein គាត់បាននិយាយថាប្រសិនបើគាត់មានពេល1ម៉ោងដើម្បីដោះស្រាយបញ្ហាណាមួយគាត់នឹងចំណាយពេល55នាទីដើម្បីគិតពីបញ្ហាហើយ5នាទីទៀតដើម្បីគិតពីដំណោះស្រាយជាចុងក្រោយអ្វីដែលខ្ញុំចង់បង្ហាញនៅក្នុងវីដេអូមួយនេះនោះគឺអ្នកត្រូវតែយល់ពីបញ្ហារបស់អ្នកឲ្យបានច្បាស់មុនពេលដែលអ្នកអាចដោះស្រាយបញ្ហារបស់អ្នកបានដោយត្រឹមត្រូវ You have to understand the problem to solve the problem